ខុសមែនខ្ញុំអារម្មណ៍ខឹងមកឆៅហើយដល់មួយខ្ញុំខ្វែងវាបានគិតខ្ញុំជ្រុំមាត់ជ្រុំពីសក្តីទៅចិត្តវាពុទ្ធសាសនាផងហើយទៅចាប់ពីហ្នឹងទៅខ្ញុំឈប់ពុទ្ធទៀតតបអាយអ្នកមកអូខេបងប្អូនតាគ្នាដែលថាតាពីម្សិលមិញឥឡូវនេះគាត់បានចេញមុខសុំទោសជាលើកទី2នៅជាសាធារណៈនៅទល់មុខខ្ញុំតែម្ដងពីម្សិលមិញគឺមានបញ្ហាជាមួយគ្នាបន្តិចបន្តួចធ្វើឲ្យគាត់ឆាតឆាតមក account របស់ខ្ញុំពាក្យមើងងាយហើយប្រមាថមើងងាយសាសនារបស់ខ្ញុំហើយខ្ញុំក៏បានបញ្ជាក់ប្រាប់គាត់ទៀតមិនឲ្យនិយាយច្រឡំអីចឹងខ្ញុំឲ្យគាត់សុំទោសពីម្សិលមិញហ្នឹងក៏សុំទោសតែអញ្ចឹងមិនចង់អ្វីដែលខ្ញុំអត់ត្រូវការព្រោះអីខ្ញុំគិតថាពាក្យមើងងាយនេះមើងងាយសាសនានេះវាមិនមែនជាការលេងសើចអីទេដូចបងប្អូនខ្ញុំផុសវីដេអូទៅមានបងប្អូនជាច្រើនដែលគាត់មិនពេញចិត្តអ្វីដែលថាការរើអានសាសនាពេលដែលគាត់ឆាតមកខ្ញុំប្រើពាក្យដែលមិនសមរម្យមើងងាយហើយនឹងរើអានសាសនាហ្នឹងគឺក្នុងរយៈពេលមួយថ្ងៃខ្ញុំក៏បានឆាតគាត់សម្រុបសម្រួលគាត់ប៉ុន្តែគាត់នៅតែបន្តនឹងការផ្កើដាក់ខ្ញុំដល់ពេលអញ្ចឹងទៅខ្ញុំក៏សម្រេចចិត្តនឹងដាក់ពាក្យបណ្ដឹងទៅកាន់គាត់ដើម្បីក៏ហៅគាត់ហៅគាត់មកអប់រំឲ្យយល់ដឹងពីអ្វីដែលថាប្រើពាក្យដែលមិនសមរម្យឬអើងចុះពួកមិញយើងបានជួបគ្នានៅប៉ោះប៉លីសដើម្បីសម្រុកសម្រួលគ្នាសុំទោសបញ្ចប់រឿងទាំងប្រមាណដែលគាត់មើងងាយខ្ញុំមើងងាយសាសនាយើងបញ្ចប់គ្នាត្រឹមហ្នឹងហើយដោយសារតែខ្ញុំអត់មានពេលវេលាផុសវីដេអូហ្នឹងខ្ញុំឡើងមកខេត្តកំពង់ចាមអញ្ចឹងខ្ញុំចង់ប្រាប់បងប្អូនទាំងគ្នាថាប្រហែលថ្ងៃមុនហ្នឹងគាត់មានបញ្ហាជាមួយខ្ញុំហើយដល់ពេលអញ្ចឹងទៅហើយឥឡូវនេះខ្ញុំចង់ប្រាប់បងប្អូនទាំងគ្នាថាបញ្ហាគាត់ហើយខ្ញុំគឺយើងបានចប់គ្នាត្រឹមហ្នឹងហើយអត់មានពាក្យប្រកបអីជាមួយនឹងគ្នាទៀតទេហើយអ្វីដែលគាត់សុំទោសមកគឺខ្ញុំលើកលែងឲ្យគាត់ព្រោះខ្ញុំគិតថាគាត់ជាក្មេងគាត់និយាយការនិយាយស្ដីហើយនឹងការខឹងគាត់អត់មានគេហៅថាខ្វះការគិតអញ្ចឹងបើសិនជាពាក្យមើងងាយហើយនឹងរើសអើងសាសនានេះបើសិនជាមានលើកទី2ទៅឱកាសឲ្យគាត់ទៀតទេអញ្ចឹងសម្រាប់បងប្អូនទាំងគ្នាខ្ញុំបាទជាសាសនាអ៊ីស្លាមម្នាក់ហើយខ្ញុំចង់ប្រាប់ទាំងអស់គ្នាថារស់នៅទឹកដីខ្មែរយើងខ្មែរតែមួយសញ្ជាតិតែមួយគ្រាន់តែយើងសាសនាខុសគ្នាទេអញ្ចឹងយើងអត់មានអីត្រូវរើសអើងគ្នាទេយើងស្រឡាញ់គ្នាដូចបងប្អូនអញ្ចឹងវីដេអូនេះគឺខ្ញុំសូមបញ្ចប់ត្រឹមនឹងហើយបើសិនជាខ្ញុំមានពាក្យពេចន៍អីខុសឆ្គងអីសូមខន្តីភ័យទោសសម្រាប់ខ្ញុំផង